រូបភាពទាំងឡាយបង្ហាញការចូលខ្លួននៅពីមុខអង្គជំនុំជម្រះនៃតុលាការនាពេលល្ងាចថ្ងៃអាទិត្យទី 21មីនាដែលចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានផ្លូវការរុស្ស៊ីគឺផ្ដិតជាប់ដោយលក្ខណៈហិង្សាក្រៃរូបកាយជនទាំង 4នាក់នោះសុទ្ធតែក្រុមគ្នាខ្លះៗទៅហើយគឺឃើញស្នាមជួមនៅលើមុខម្នាក់ឃើញផ្សំផ្លាស្ទិកនៅជាប់នៅឡើយលើកមុខម្នាក់ទៀត ចំណែកក្បាលជនទី3រុំប៉ងសមងទាំងចេញឈាមមកលើថ្ងាទៅផងបុរសនេះតាមវីដេអូបង្ហាញដោយកាណាល់Telegram ដែលល្បីខាងជំនិតនិងស្ថាប័នសន្តិសុខជាតិរុស្ស៊ី SSB ស្រាប់តែដាច់អស់ទៅជាមកខាងក្រោយពីធ្លាក់ខ្លួនចាប់បានដោយអាជ្ញាធររុស្ស៊ីនៅទីបំផុតជនទី4ត្រូវបានដឹកមកគឺលើក្រេស្នែងសម្រាប់អ្នកជំងឺហើយបន្តមកលើកទៅដាក់អង្គុយលើរទេះសម្រាប់ជនពិការ ហើយរញ្ជោលទៅក្នុងទ្រុងអ្នកជាប់ទោសទាំងត្រង់ចំណុចនេះកាណាល់Telegram ដ៏ឆ្នើមនោះដែលជួនកាលចូលមើលដោយមនុស្សដល់ទៅពីលានអ្នកបានបង្ហោះវីដេអូស្ដីពីព្រឹត្តិការណ៍សែនកំរោលដែលកើតមានឡើងមុនដល់ការចូលខ្លួននៃក្រុមភេរវៈជនសង្ស័យទាំងនោះនៅពីមុខតុលាការជនទាំង 4នាក់នោះអាចត្រូវតុលាការកាត់ទោសឲ្យជាប់គុកមួយជីវិតតាមបទ ប្រព្រឹត្តភេរវកម្មមិនតែប៉ុណ្ណោះតំណាងរាស្រ្តរុស្ស៊ីខ្លះតាំងពីឥឡូវទៅហើយទាមទារឲ្យរុស្ស៊ីដកខ្លួនចេញទៅពីរបបព្យួរការប្រឡាយជីវិតអ្នកទោសតាមបទឧក្រិដ្ឋភេរវកម្មការចេញមុខទទួលខុសត្រូវនៃក្រុមនោះចំពោះការវាយប្រហារភេរវកម្មនៅតែមិនចាប់អារម្មណ៍សោះឡើយដោយអាជ្ញាធររុស្ស៊ីរដ្ឋអំណាចរុស្ស៊ីបន្តទម្លាក់នីតិទទួលខុសត្រូវជានិច្ចទៅលើអ៊ុយក្រែនចំពោះភេរវកម្មនេះ មានសេចក្តីជូនដំណឹងតែមួយគត់ពីខាងរដ្ឋអំណាចរុស្ស៊ីគឺថាវិមានក្រំឡាំងបានទម្លាយដឹងថាលោកប្រធានាធិបតីវ្លាឌីមៀពូទីនក្នុងទិវាកាន់ទុក្ខជាតិថ្ងៃអាទិត្យទី 24 មីនាបានអុជទៀនគូលក្នុងកូនវិហារមួយនៃនិវេសនដ្ឋានគាត់មិនឆ្ងាយប៉ុន្មានពីរដ្ឋធានីម៉ូស្គូ